យោងតាមឯកសារសាវតានៃខេត្តកំពង់ស្ពឺដែលបានរៀបរៀងដោយរដ្ឋបាលខេត្តបានឲ្យដឹងថាកាលពីដើមឡើយខេត្តកំពង់ស្ពឺមានឈ្មោះថាសំរោងទងប៉ុន្តែក្រោយមកបានបដូរឈ្មោះជាកំពង់ស្ពឺជាប់រហូតដល់សព្វថ្ងៃខេត្តកំពង់ស្ពឺត្រូវបានបង្កើតឡើងក្នុងសម័យសង្គមរាស្ត្រនិយមនៃរជ្ជកាលព្រះបាទសម្ដេចព្រះនរោត្តមសុរាម្រិន្ទដោយព្រះរាជក្រមលេខ246 នសចុះថ្ងៃទី13ខែមករាឆ្នាំ1958ដែលបានកាត់ចេញពីខេត្តកំពតនិងតាំងនៅកន្លែងមួយហៅថាចាំយាមក្នុងឃុំកោះប៉ោដែលមានផ្ទៃដីទំហំ 606,640 ហិកតានិងមានស្រុកចំនួន2កាលចំនួននោះគឺកំពង់សោមនិងកោះកុងបើយោងតាមការសិក្សាពីចាស់ទុំនៅក្នុងខេត្តនេះបានឲ្យដឹងថាមុនសម័យបារាំងបានដាក់នឹមអាណានិគមត្រួតត្រាប្រទេសកម្ពុជាខេត្តកំពង់ស្ពឺមានឈ្មោះថាខេត្តសំរោងទងស្ថិតនៅចំភូមិសំរោងទងសពថ្ងៃនិងមានព្រំប្រទល់ខាងកើតត្រឹមថ្នល់បំបីចោមចៅខាងលិចត្រឹមស្ទឹងស្រែខ្លងខាងត្បូងត្រឹមស្ទឹងស្លាគូនៃស្រុកត្រាំកក់ខេត្តតាកែវនិងខាងជើងត្រឹមស្ទឹងក្រាំងពន្លៃក្រោយមកពួកបារាំងយល់ឃើញថាទីតាំងខេត្តសំរោងទងតូចជាងអៀនដីទំនាបទឹកលិចនៅរដូវវស្សារីឯរដូវប្រាំងខ្វះទឹកប្រើប្រាស់ក៏ផ្លាស់ទីតាំងខេត្តទៅតាំងនៅត្រង់បន្ទាយភូមិភាគ3សពថ្ងៃបារាំងបានកសាងផ្លូវក្រាលកៅស៊ូមួយខ្សែពីសាលាខេត្តសំរោងទងទៅត្បូងឆ្ពោះទៅផ្សារចាស់សពថ្ងៃនិងបានធ្វើស្ពានធ្វើអំពីឈើសម្រាប់ឲ្យប្រជាជនឆ្លងកាត់ស្ទឹងឆ្ពោះទៅផ្សារចាស់ចំណេះតមកបារាំងបានរើសទីតាំងមួយទៀតធ្វើជាសាលាខេត្តគឺត្រង់ម្ដុំស្នាក់ការគណៈបកប្រជាជនកម្ពុជាសពថ្ងៃនិងក្រោយពីសាងសង់រួចហើយក៏ដាក់ឈ្មោះថ្មីឲ្យខេត្តកំពង់ស្ពឺតាមការសន្និដ្ឋានរបស់ព្រឹទ្ធាចារ្យមួយចំនួនថាសម័យនោះមូលហេតុបានជាបារាំងដាក់ឈ្មោះខេត្តថ្មីថាខេត្តកំពង់ស្ពឺពីព្រោះនៅម្ដុំក្បាលស្ពានដែលបារាំងកសាងគឺសម្បូរទៅដោយព្រៃដើមស្ពឺនៅពេលបារាំងកសាងសាលាខេត្តក៏បញ្ជាឲ្យវត្តអន្លង់ចាំហែរុះរើទៅសាងសង់ថ្មីនៅត្រង់វត្តមរុំសពថ្ងៃបារាំងចាប់ផ្ដើមកំណត់ព្រំប្រទល់របស់ខេត្តកំពង់ស្ពឺម្ដងទៀតគឺខាងកើតត្រឹមថ្នល់ទទឹងខាងលិចត្រឹមស្ពានអូកូគីខាងជើងត្រឹមស្ទឹងក្រាំងពន្លៃខាងត្បូងត្រឹមផ្លូវជាតិលេខ3ត្រឹមស្ទឹងស្លាគូជាប់ស្រុកត្រាំកក់ខេត្តតាកែវ